នុញ្ញាតគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនិងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមេសុខសុភានៅតែស្ទាក់ស្ទើរចិត្តមិនហ៊ានចូលហងមាសព្រោះមិនចង់ដើរតាមគន្លងខេមរៈស្រីមុនតារាចម្រៀងមេសុខសុភាធ្លាប់ពាក់ព័ន្ធក្នុងការផ្លាស់ទៅត្រនំថ្មីហងមាសដែលស្ទើរតែធ្វើឲ្យតារាចម្រៀងរូបនេះក្លាយទៅជាសមាជិករបស់ផលិតកម្មនេះទៅហើយកាលពីដើមឆ្នាំ2019តាមព័ត៌មានថាអ្នកខ្វាយខ្វល់ជាងគេគឺម្ចាស់ផលិតកម្មថនព្រោះមេសុខសុភាច្រៀងមិនមានកងត្រាឲ្យថននោះទេហើយបើនាងចង់ចេញទៅផលិតកម្មណាតាមចិត្តចង់ខណៈដែលផលិតកម្មវិញមិនចង់ឲ្យបាត់បង់តារាចម្រៀងសំខាន់របស់ផលិតកម្មទៅដៃគូប្រជែងឡើយព្រោះថនបើអត់វត្តមានមេសុខសុភាផលិតកម្មមួយនេះស្រាលគីឡូក្នុងការប្រជែងជាមួយហងមេហើយអ្វីត្បិតតែមានការលើកឡើងបែបនេះក្តីប៉ុន្តែមានកត្តាជាច្រើនទៀតដែលសុភាស្ទាក់ស្ទើរក្នុងការចូលហងមាសដូចជាអ្នកដឹកនាំកម្មវិធីសិល្បៈមួយចំនួនបានទូរស័ព្ទទៅទប់ស្កាត់នាងមិនឲ្យចូលត្រនំធំនោះដោយពួកគេបានឲ្យយោបល់ថានាងអាចនឹងមិនត្រូវបានគេលើកឲ្យខ្ពស់ជាងអុកសកុនកញ្ញាជាប្អូនថ្លៃថៅកែឡើយនិងខ្លះទៀតថាសុភាអាចដើរតាមគន្លងរបស់ខេមរៈស្រីមុនព្រោះហងមាសមិនអោយស្រីមុនលើប្រៀបស្វាត់ជាដាច់ខាន។